ដើម្បីសម្រាប់នៃការនឿយហត់និងប្រកាសភាពជោគជ័យបានផ្កាមកតាមដើមទ្រេនមួយគឺឈានដល់នៃការផ្ការីកនោះហើយតែជាឱកាសមួយដែលយើងសប្បាយក្រោយពីយើងបានហត់មួយរយៈពេលធំរដូវកាលនេះគឺជារដូវកាលលើកទី2ហើយយើងធ្វើលើកទី2នៅលើទឹកដីរតនគិរីពីព្រោះនៅរតនគិរីយើងបានបង្កើតទីតាំងមួយហៅថាសាលាឈរទានកសិករតែសម្រាប់ខ្ញុំសប្បាយរំភើបនៃពាក្យថាសាលាឈរទានមានន័យថាគឺជាកន្លែងមួយសម្រាប់បណ្ដាម្ចាស់ចំការទាំងអស់មានការនឿយហត់មានការធុញទ្រាន់មានការជួបឧបសគ្គមានការរីរែកនៃការសម្រេចចិត្តយើងមកជួបនៅសាលាឈរទានគឺជាកន្លែងសម្រាប់មួយធ្វើឲ្យយើងសម្រាប់ហើយយើងជួបជុំគ្នាផ្ដោះប្ដូរយោបល់គ្នាអ្នកមានបច្ចេកទេសផ្ដល់ឲ្យអ្នកអត់មានបច្ចេកទេសអ្នកមានបទពិសោធន៍ផ្ដល់ឲ្យអ្នកអត់មានបទពិសោធន៍អ្នកជោគជ័យក៏ស្រែកជូនទៅដល់អ្នកបរាជ័យក៏បង្ហាញជូនទៅដល់អ្នកជោគជ័យនេះគឺជាកន្លែងសាលាឈរទានដែលយើងចែកឲ្យគ្នាទៅវិញទៅមកនេះជាវប្បធម៌ចែករំលែកឈ្នះនិងឈ្នះដូចគ្នាថ្ងៃហ្នឹងយើងមកចូលរួមកម្មវិធីបោះផ្កាតរ៉េននៅចកាបោះពូស្មីខេត្តរតនគិរីវាជួយបង្កាត់កេសរឲ្យបានល្អដើម្បីទទួលបានផ្លែដែលវាពេញផ្លែល្អវាបង្កាត់ទៅវាមូលល្អវាស្អាតអីចឹងទៅបើមិនជាយើងអត់បោះវាមិនមែនថាវាអត់បានផ្លែមូលទេប៉ុន្តែបើបោះភាគរយដែលបានមូលច្រើនពេលដែលយើងមកជួបជុំគ្នាយើងបានសួរគ្នាពីកសិករដូចគ្នាថាឥឡូវមានបញ្ហាអីខ្លះអញ្ចឹងយើងចែកម្លែកគ្នាទៅវិញទៅមកអាហ្នឹងមួយផ្នែកទី2លោកគ្រូគាត់បង្ហាញបន្ថែមអញ្ចឹងទៅជាមួយនឹងរៀមច្បងជាច្រើនដែលគាត់អញ្ជើញចូលរួម It is very important to understand the pollination because this means that you will obtain more fruits, more quantity, better quality, and understand also the natural process of the durian tree. So I think it's very important for all the agriculture farmers to understand the process.